គណៈខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធនិងព្រះធម៌ព្រមទាំងគណៈនៃព្រះសង្ឃជាទីពឹងទីរលឹកសពសពកាលទាំងនឹងសូមក្រាបថ្វាយបង្គំគោរពគុណចាស់គ្រប់ព្រះអង្គជាទីគោរពសក្ការៈមានព្រះអង្គគ្រូសីលសង្ឃរថេរោជាព្រះគ្រូចៅអធិការព្រះអង្គគ្រូសោតគ្រប់ព្រះអង្គទាំងអស់ទានដោយសេចក្តីគោរពជ្រះថ្លាសូមសេចក្តីអនុញ្ញាតដើម្បីបានអរតនីព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធសិក្សារៀនសូត្រ និងសូមគោរពពុទ្ធបរិស័ទទាំងអស់មានលោកអាចារ្យគណៈកម្មការមានអ្នកគ្រូនិងអ្នកគ្រូពោធិបាលជាដើមទានដោយក្តីគោរពជ្រះថ្លាសូមសេចក្តីអនុញ្ញាតណារហូតដល់បញ្ចប់មេរៀនព្រះធម៌ដែលយើងបានសិក្សាណាហើយមុននឹងចូលដល់មេរៀនខ្ញុំប្រកាសណាអរតនីនៅព្រះសូត្រមួយតកតួងណាទៅនឹងការកំណត់ដឹងធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងទៀតនៅក្នុងកាលនោះព្រះដ៏មានពុភាព្រះអង្គគង់នៅនិគរោធធារាមទៀតនៅក្រុងកបិលផលហើយនៅក្នុងកាលនោះឯងព្រះបាទសក្យៈមហានាមហ្នឹងលោកបានរៀបចំនៅភេសជ្ជៈមានទៅដោះស្រស់អីហ្នឹងជាច្រើនហើយព្រមទាំងសង្ហានបណ្ឌបាទកាលនោះភិក្ខុ500រូបទាំងឲ្យលោកនៅនឹងវត្តនិគរោធធារាមនឹងឯងក៏ទាំងភិក្ខុចាស់ក៏មានភិក្ខុថ្មីនឹងក៏មាននឹងមកនិមន្តដើម្បីទទួលនៅទេយ្យធម៌របស់ព្រះបាទមហានាមសក្យៈរាជនឹងទៀតហើយទៅលោកក៏ណាផ្លិចសង្រួមអញ្ចឹងទៅក៏ពលណាពលឬសំលេងខ្លាំងខ្លាំងហើយក៏ឮទៅដល់ព្រះសម្មាសម្ពុទ្ធណានៅក្នុងកាលនោះព្រះអង្គក៏សួរព្រះអានន្ទទៀតថាតើភិក្ខុទាំងអស់នោះមានហេតុអីបានជាពលឬសំលេងខ្លាំងខ្លាំងនឹងបានព្រះអានន្ទក៏ប្រាប់ថាបបិទ្ធព្រះអង្គដ៏ចម្រើននិងព្រះមហានាមនឹងបាននាំយកនៅទៅដោះគោនៅទេយ្យធម៌ផ្សេងផ្សេងដើម្បីប្រគេនភិក្ខុនឹងហើយភិក្ខុនឹងក៏បានពោលថានេះទុកឲ្យ
សព្រមចារីរបស់អាត្មាអង្គនោះនេះទុកឲ្យសុំឲ្យព្រះឧបជារបស់អាត្មាហើយ500អង្គដល់ពេលមួយអង្គមួយម៉ាត់ចឹងទៅឬជាវឬដល់ព្រះដែលមានពុភាចឹងទៅព្រះអង្គក៏ពិចារណានៅក្នុងរឿងហ្នឹងថានឹងតថាគតបានសន្សំនៅបារមីមករហូតដល់4អសង្ខ័យកំរៃខ្សែកាត់គឺមិនមែនដើម្បីនឹងថាមកត្រេកអរនៅក្នុងបច្ច័យ4នឹងទេទៀតចឹងទៅដើម្បីញ៉ាំងភិក្ខុទាំងអស់នោះឲ្យលោកមានសេចក្តីសង្វេគព្រះដ៏មានពុភាក៏ឲ្យព្រះអនន្តទៅឲ្យភិក្ខុនឹងចេញទៅណាចឹងទៅក៏ព្រះអនន្តទៅប្រាប់ចឹងទៅភិក្ខុនឹងក៏លោកនាំគ្នាចេញទៅទៀតនៅក្នុងកាលដែលភិក្ខុចេញទៅអស់ទៅក៏ព្រះអង្គពិចារណាថានៅក្នុងបੰដាភិក្ខុសង្ឃដែលតថាគតបានបណ្ដេញចេញទៅនឹងមានភិក្ខុដែលទើបតែបួសថ្មីមិនតាន់បានយូរណាទើបមកកាន់ធម្មវិន័យនេះនឹងកាលបើភិក្ខុនោះមិនបានឃើញតថាគតទេមុខជាមានចិត្តរាយមាយរវើរវាយណាមិនអាចតាំងនៅក្នុងភ្នោះបានទេនឹងអាចគិតថានឹងសឹកអីចឹងទៅទៀតណាចឹងទៅនៅក្នុងការដែលព្រះអង្គត្រេះរិះ យ៉ាងនឹងហើយសហម្បតីប្រុសហម្បតីព្រមនឹងក៏ដឹងនៅបរិវិតកៈរបស់ព្រះដ៏មានពុភានឹងហើយក៏បានបាត់អំពីព្រមលោកនឹងមកប្រកាសចំពោះទីប្រភពនៃព្រះដ៏មានពុភាដូចជាបរោះដែលមានកម្លាំងលាដៃដែលខ្លួនបត់ឬបត់ដៃដែលលាដូចនោះឯងនឹងហើយសហម្បតីព្រមនឹងក៏ធ្វើនៅសម្ពុតឧត្តរាសង្កេឈៀងស្មាមខាងប្រណមអញ្ជលីចំពោះព្រះមានពុភាក្រាបទូលព្រះមានពុភាថាបបិទ្ធព្រះមានពុភាដំណើរនោះយ៉ាងនេះមែនហើយបបិទ្ធព្រះសគតដំណើរនោះយ៉ាងនេះមែនហើយត្បិតព្រះអង្គដ៏ចម្រើនបបិទ្ធព្រះអង្គដ៏ចម្រើនភិក្ខុសង្ឃដែលព្រះមានពុភាបណ្ដេញចេញហើយព្រោះហេតុឯណានេះមួយនៅក្នុងទីនេះមានភិក្ខុថ្មីដែលបួសមិនតាន់បានយូរប៉ុន្មានទើបនឹងមកកាន់ធម្មវិន័យនេះកាលបើភិក្ខុនោះមិនឃើញព្រះដ៏មានពុភារមែងមានចិត្តរាយមាយមានចិត្តប្រែប្រួលទៅផ្សេងផ្សេងដូចជាកូនគោតូចកាលបើមិនបានឃើញមេរមែងមានចិត្តរាយមាយប្រែប្រួលទៅយ៉ាងណាមិញក្នុងទីនេះមានភិក្ខុថ្មីដែលបួសមិនតាន់យូរប៉ុន្មានទើបនឹងមកកាន់ធម្មវិន័យនេះកាលបើពួកភិក្ខុទាំងនោះមិនឃើញព្រះដ៏មានពុភាទេមុខជាមានចិត្តរាយមាយមានចិត្តប្រែប្រួលទៅផ្សេងផ្សេងយ៉ាងនោះដែរណាហ្នឹងគឺសហម្បតីព្រមហ្នឹងក៏បានពោលសេចក្តីនេះចំពោះ
ព្រះដំមានពុភីហើយក៏បានអរតនីព្រះអង្គថាសូមព្រះមានពុភីរីករាយនឹងព្រះភិក្ខុសង្ឃបបិទ្ធព្រះអង្គដល់ចម្រើនសូមព្រះដំមានពុភីរស់រាយនឹងភិក្ខុសង្ឃនឹងព្រះមានពុភីអនុគ្រោះភិក្ខុសង្ឃក្នុងកាលមុនយ៉ាងណាសូមព្រះដំមានពុភីអនុគ្រោះភិក្ខុសង្ឃក្នុងកាលឥឡូវនេះយ៉ាងនោះឲ្យទៀងនឹងបានព្រះមានពុភីទ្រង់ទទួលនិមន្តដោយតណ្ហៃភាពនឹងកាលសហម្បតីព្រមដឹងថាព្រះដំមានពុភីទទួលនិមន្តហើយក៏ថ្វាយបង្គំលាព្រះអង្គធ្វើបតិសិនហើយក៏បាត់ទៅទៀតនៅក្នុងកាលនោះឯងព្រះអង្គក្នុងសាយនហសម័យហ្នឹងព្រះអង្គចេញពីទីពួនសំងំហើយព្រះអង្គចូលទៅកាន់វត្តនិក្រូធារាមហ្នឹងឯងទៀតគង់នៅលើអាសនៈហើយក៏ព្រះអង្គតតែងនៅអធិភិសង្ខាណាដើម្បីឲ្យភិក្ខុហ្នឹងគឺមានការតក់ស្លុតទៅមករួព្រះអង្គទៀតណាអញ្ចឹងទៅក៏ភិក្ខុទាំងអស់ហ្នឹងចូលមករួព្រះអង្គម្ដងមួយរូបម្ដងពីររូបច្រើនរូបរហូតមកបានជុំព្រះអង្គអញ្ចឹងទៅបានព្រះអង្គទ្រង់ត្រាស់សម្ដែងព្រះអង្គពិចារណាថាភិក្ខុទាំងអស់ហ្នឹងឯងគឺមិនបានដូចថាលោកបាត់បង់ស្មារតីដោយសារតែដំបាយនឹងតេតួងនឹងដំបាយអញ្ចឹងទៅបានព្រះអង្គសំដែងនៅពធតេតួងជាមួយដំបាយនឹងឯងទៀតដើម្បីឲ្យភិក្ខុទាំងអស់នឹងលោកមាននៅសេចក្តីសង្វេគ បានព្រះអង្គទ្រង់ត្រាស់សំដែងថានាលភិក្ខុទាំងឡាយការត្រាច់ទៅរកដំបាយណាដើម្បីចិញ្ចឹមជីវិតនេះគេតែងផ្ដាសាក្នុងលោកថាលោកជាអ្នកមានបាតក្នុងដៃត្រាច់ទៅបណ្ឌបាទមនីលភិក្ខុទាំងឡាយពួកកុលបុត្រដែលប្រកបដោយកម្លាំងប្រយោជន៍អាស្រ័យនៅកម្លាំងប្រយោជន៍ជាអ្នកដែលស្ដាច់មិនរឹបជាន់ចោលមិនរឹបជាន់មិនចំពាក់បំណុលមិនប្រកបដោយភ័យមិនលុះក្នុងការចិញ្ចឹមជីវិតតែងចូលចិត្តនឹងការត្រាច់ទៅដើម្បីដំបាយនោះឯងដោយគិតថាពួកយើងជាអ្នកធ្លាក់ចុះក្នុងអំណាចនៃជាតិជរាមរណៈសេចក្តីសោកសេចក្តីខ្សឹកខ្សួលទុក្ខទោមនស្សឧបាយាសៈធ្លាក់ចុះក្នុងសេចក្តីទុក្ខត្រូវទុក្ខបៀតបៀនដោយមិនដេចណោះយើងនឹងធ្វើឲ្យដល់ទីបំផុតនៃកងទុក្ខទាំងអស់នោះឲ្យប្រកបបានមនីលភិក្ខុទាំងឡាយកុលបុត្រនេះដែលបួសយ៉ាងនេះហើយក៏កុលបុត្រនោះជាអ្នកច្រើនដោយអភិជាមានតម្រេកដ៏ក្លៀវក្លាក្នុងកាមទាំងឡាយមានចិត្តព្យាបាទមានសេចក្តីត្រេះរិះក្នុងចិត្តដ៏អាក្រក់ផ្លេចស្មារតីមិនមានសម្បជញ្ញៈមានចិត្តមិននឹងថឹងមានចិត្តរវើរវាយមានឥន្ទ្រីយ៍នៅជាប្រក្តីមនីលភិក្ខុទាំងឡាយដូចអង្កត់អស់ដែលដុតខ្មោចស្រស់ភ្លើងឆេះទាំងសងខាងត្រង់កណ្ដាលប្រឡាក់ដោយលាមកមិនផ្សាយទៅដើម្បីជាអស់ក្នុងស្រុកមិនផ្សាយទៅដើម្បីជាអស់ក្នុងព្រៃឡើយមានឧបមាយ៉ាងណាមិញមនីលភិក្ខុទាំងឡាយថាគាត់ហៅបុគ្គលនេះថាជាអ្នកសាបសូន្យចាកភោគៈរបស់ក្រហស់ផងមិនបំពេញប្រយោជន៍សមណៈផងមានឧបមាដូចយ៉ាងអង្កត់ដូចយ៉ាងអង្កត់អស់ដូច្នោះឯង
មនីរភិក្ខុទាំងឡាយអកុសលវិតកៈនេះមាន3យ៉ាងគឺកាមវិតកៈ1ព្យាបាទវិតកៈ1វិហិង្សាវិតកៈ1មនីរភិក្ខុទាំងឡាយបុគ្គលមានចិត្តសុបនៅក្នុងសតបដ្ឋាន4ឬចម្រើននៅអនិមិត្តសមាធិអកុសលវិតកៈទាំង3យ៉ាងនេះរមែងរលត់ទៅឥតសេសសល់ឡើយមនីរភិក្ខុទាំងឡាយអនិមិត្តសមាធិនេះបុគ្គលគួរចម្រើនឲ្យរឿយរឿយក្រៃលែងមនីរភិក្ខុទាំងឡាយព្រោះថាអនិមិត្តសមាធិដែលបុគ្គលចម្រើនហើយធ្វើឲ្យច្រើនហើយរមែងមានផលច្រើនមានអានិសង្សច្រើនមនីរភិក្ខុទាំងឡាយទិដ្ឋិនេះមាន2ប្រការគឺភវៈទិដ្ឋិ1វិភវៈទិដ្ឋិ1មនីរភិក្ខុទាំងឡាយក្នុងទិដ្ឋិ2ប្រការនោះអរិយសាវកអ្នកចេះដឹងរមែងពិចារណាដូច្នេះថាកាលបើអាត្មាអញប្រកាន់របស់ណាដែលមិនមានទោសរបស់នោះគង់មានតិចតួចខ្លះក្នុងលោកដែរឬអរិយសាវកនោះរមែងដឹងយ៉ាងនេះថាកាលបើអាត្មាអញប្រកាន់របស់ណាដែលមិនមានទោសរបស់នោះរមែងមិនមានតិចតួចក្នុងលោកនេះទេអរិយសាវកនោះដឹងច្បាស់យ៉ាងនេះថាកាលបើអាត្មាអញប្រកាន់នឹងប្រកាន់រូបកាលបើអាត្មាអញប្រកាន់នឹងប្រកាន់វេទនាកាលប្រកាន់នឹងប្រកាន់សញ្ញាកាលបើប្រកាន់នឹងប្រកាន់សង្ខារទាំងឡាយកាលបើប្រកាន់នឹងប្រកាន់វិញ្ញាណភពរបស់អាត្មាអញនោះនឹងកើតមានព្រោះឧបាទានជាបច្ច័យជាតិកើតមានប្រភពជាបច្ច័យជរាមរណៈសេចក្តីសោកសឹកសួលទុក្ខទោមនស្សនឹងសេចក្តីចង្អៀតចង្អល់ចិត្តកើតមានព្រោះជាតិជាបច្ច័យហេតុដែលនាំឲ្យកើតកងទុកទាំងអស់នោះយ៉ាងនេះឯងមនីរភិក្ខុទាំងឡាយអ្នកទាំងឡាយសំគាល់នៅសេចក្តីនោះដូចម្តេចរូបទៀងឬមិនទៀងបើពិតព្រះអង្គដ៏ចម្រើនមិនទៀងទេចុះរបស់ណាមិនទៀងរបស់នោះជាទុកឬជាសុខបើពិតព្រះអង្គដ៏ចម្រើនរបស់នោះជាទុកចុះរបស់ណាមិនទៀងជាទុកមានសេចក្តីប្រែប្រួលជាធម្មតាគួរយល់ឃើញរបស់នោះថានោះរបស់អញនោះជាអញនោះជាខ្លួនអត្តមាអញដូច្នេះដែរឬបើពិតព្រះអង្គដ៏ចម្រើនមិនគួរយល់ឃើញដូច្នោះទេវេទនាសញ្ញាសង្ខារទាំងឡាយវិញ្ញាណទៀងឬមិនទៀងមនីរភិក្ខុទាំងឡាយមិនទៀងទេព្រះអង្គមនីរភិក្ខុទាំងឡាយព្រោះហេតុនោះក្នុងសាសនានេះណាអ្នកកាលបើឃើញយ៉ាងនេះរមែងដឹងច្បាស់ថាមគ្គភាវនាកិច្ចដតីប្រព្រឹត្តទៅដើម្បីសោឡាសកិច្ចនេះទៀតមិនមានឡើយណាគឺកាលបើឃើញថារូបវេទនាសញ្ញាសង្ខារវិញ្ញាណមិនទៀងរបស់ណាមិនទៀងរបស់នោះជាទុក្ខរបស់ណាមិនទៀងជាទុក្ខរបស់នោះមិនមែនជាខ្លួនទេនឹងអញ្ចឹងគឺព្រះអង្គទ្រង់ត្រាស់សម្ដែងមករហូតក្នុងបដិច្ចសមុប្បាទធម៌ទានធម៌ដែលអាស្រ័យគ្នាកើតឡើងហ្នឹងណាអញ្ចឹងគឺនៅពេលដែលភិក្ខុទាំង500អង្គហ្នឹងបានស្ដាប់ធម៌ព្រះអង្គទ្រង់ត្រាស់សម្ដែងប្រពន្ធហ្នឹងចប់នៅធម្មទេសនាប្រពន្ធហ្នឹងបានសម្រេចអរហត្តផលគ្រប់ព្រះអង្គទាំងស្ដាប់ប្រសូតប៉ុណ្ណឹងព្រោះហេតុនោះនៅក្នុងសាសនានេះអ្នកទាំងឡាយគប្បីសិក្សានឹងព្រះអង្គទ្រង់ត្រាស់សម្ដែងមនីរភិក្ខុទាំងឡាយរូបទៀងឬមិនទៀងឃើញទេភិក្ខុទាំងឡាយលោកឆ្លើយថាមិនទៀងទេ
ព្រះអង្គវេទនាសញ្ញាសង្ខារវិញ្ញាណទៀងឬមិនទៀងមិនទៀងទេព្រះអង្គចុះរបស់ណាមិនទៀងរបស់នោះជាសុខឬក៏ជាទុក្ខរបស់នោះជាទុក្ខរបស់ណាមិនទៀងជាទុក្ខរបស់នោះមិនមែនជាខ្លួនរបស់អ្នកទាំងឡាយតែកាលឃើញយ៉ាងនឹងឯងអាការឃើញហ្នឹងគឺឃើញដោយវិបស្សនាដែលព្រះអង្គសំដែងនៅក្នុងចំណែកខាងដើមនោះថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយគប្បីចម្រើននៅអនិមិត្តសមាធិមានន័យថាសមាធិដែលប្រកបដោយវិបស្សនាបុគ្គលហ្នឹងមានចិត្តតាំងមាំហើយមាននៅវិបស្សនាគឺការឃើញរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងឯងទៅតាមសេចក្តីពិតថាមិនទៀងនឹងដូច្នេះអាការឃើញថាមិនទៀងនឹងឯងគឺជាបដិបទាគឺជាវិបស្សនានឹងដែលប្រព្រឹត្តទៅដើម្បីជាការលះបង់នៅឆន្ទរាគៈលះបង់នៅការជាប់ជំពាក់ក្នុងរូបវេទនាសញ្ញាសង្ខារវិញ្ញាណត្រង់អាឃើញថាមិនទៀងនឹងឯងទៀតនឹងអញ្ចឹងដល់ទៅពេលឃើញថាមិនទៀងនឹងវាអត់ប្រព្រឹត្តទៅដោយអំណាចនៃភវៈតណ្ហាការត្រេកអរក្នុងភពឬក៏វាអត់ប្រព្រឹត្តទៅដោយវិភវៈតណ្ហាទេវាកាត់ផ្ដាច់អតណ្ហាទៅក្នុងឧបាទានខណ្ឌ5ហ្នឹងដល់ទៅពេលកាត់ផ្ដាច់តណ្ហាទៅក្នុងឧបាទានខណ្ឌ5ហ្នឹងណានៅក្នុងពេលហ្នឹងឯងគឺប្រព្រឹត្តទៅដើម្បីជាការអស់នៅជាតិជរាហ្នឹងមរណៈនឹងហើយសក្តីសោកសឹកសួលទុកទោមនោះសក្តីចង្អៀតចង្អល់ចិត្តហ្នឹងវាកើតឡើងព្រោះជាតិជាបច្ច័យកាលណាបើជាតិមិនមានហើយសក្តីសោកសឹកសួលទុកទោមនោះក៏មិនមានដែរការកើតមិនមានទេណាហ្នឹងអញ្ចឹងទៅភិក្ខុទាំង500រូបហ្នឹងលោកស្ដាប់ហ្នឹងអញ្ចឹងទៅក៏វិបស្សនាចម្រើនឡើងក៏សម្រេចរហូតដល់អរហត្តតមិអរហត្តផលទាំង500អង្គនឹងទៅដោយបានស្ដាប់នៅព្រះសូត្រដែលព្រះអង្គទ្រង់ត្រាស់សម្ដែងពីដុំបាយខាងដើមមករួចហើយព្រះអង្គសម្ដែងពីអកុសលវិតកៈនឹងមាន3កាមវិតកៈព្យាបាទវិតកៈហើយវិហិង្សាវិតកៈនឹងឯងទៀតណាអញ្ចឹងរហូតដល់ព្រះអង្គសម្ដែងពីញាណរបស់ព្រះអរិយសាវកនឹងលោកតែងត្រេះរិះថាអាត្មាអញការបើប្រកាន់តើប្រកាន់អ្វីជាខ្លួនការបើប្រកាន់គឺប្រកាន់រូបថាជាខ្លួននឹងឯងហ្នឹងអរិយសាវកហ្នឹងលោកដឹងអញ្ចឹងតែលោកអត់មានសេចក្តីប្រកាន់ទេប៉ុន្តែលោកដឹងថាការបើប្រកាន់គឺរមែងប្រកាន់ថារូបជាខ្លួនវេទនាសញ្ញាសង្ខារវិញ្ញាណជាខ្លួនទេនឹងអរិយសាវកហ្នឹងលោកដឹងអញ្ចឹងហើយលោកដឹងតទៅទៀតថាអាត្មាអញបើប្រកាន់របស់នឹងហើយរបស់ណាដែលអាត្មាអញប្រកាន់សំបីតិចតួចរបស់នឹងប្រព្រឹត្តទៅដើម្បីថាមិនមានទោសតើមានឬទេលោកដឹងថាមិនមានទេក្នុងឧបាទានខណ្ឌទាំង5ហ្នឹងប្រកាន់សំបីតែរបស់តិចតួចក៏រមែងប្រព្រឹត្តទៅជាទោសចឹងទៅបានដំណើរចិត្តរបស់លោកនឹងមានសេចក្តីនឿយណាយកាលបើនឿយណាយហើយក៏ប្រះចាកដំរេកអាការប្រះចាកដំរេកនេះឯងគឺជាការរលាស់ចោលនៅរូបវេទនាសញ្ញាសង្ខារវិញ្ញាណណែអញ្ចឹងគឺថាកាលដែលពុទ្ធបរិស័ទកំណត់ដឹងឧបាទានខណ្ឌ5ហាមឃាត់ចិត្តដែលតែងតែត្រេកអរក្នុងរូបវេទនាសញ្ញាសង្ខារវិញ្ញាណបានហាមឃាត់បានពេលណានេះគឺជាការរលាស់ចោលនៅរូបជាការកោះរំលើងឬគល់របស់រូបដោយការ
ហាមការលះបង់នៅឆន្ទរាគៈក្នុងរូបនឹងឯងទៀតកណាអញ្ចឹងខ្ញុំកណារតនីសេចក្តីប្រសូតហ្នឹងប៉ុណ្ណឹងទៀតណាសូមអនុមោទនីហ្នឹងឲ្យមុនអង្គគ្រូចូលរួមមេរៀនយើងបន្តិចទៅបន្តមេរៀនយើងទៀតទេគ្រូសច្ចៈមិលផងអញ្ចឹងអញ្ចឹងចាក់មុនចូលសាធុសាធុអរគុណលោកគ្រូច្រើនដល់បានរតនីប្រសូតមកហើយមានសេចក្តីណាជ្រាលជ្រៅដល់ក្រៃលែងនៅសូមសេចក្តីអនុញ្ញាតពីសំណាក់លោកចាស់ជាវិធេរៈគ្រប់ព្រះអង្គនៅគ្រប់កាលទាំងពួងសូមគោរពមស្ការក្រាបថ្វាយបង្គំចំពោះរតនត្រ័យទាំង3ដោយសេចក្តីគោរពសូមគោរពមស្ការក្រាបថ្វាយបង្គំចំពោះលោកចាស់គ្រូព្រមទាំងនៅលោកគ្រូសោឆ្វេងស្ដាំព្រមទាំងលោកចាស់ជាវិធេរៈគ្រប់ព្រះអង្គធ្វើសេចក្តីរាប់អានចំពោះកណាជាម្ចាស់នៅចម្រើនពរចំពោះលោកគ្រូអ្នកដល់ទឹកចិត្តជ្រះថ្លាមានចម្រើនពរចំពោះញាតិញោមគ្រប់គ្នាអ្នកដែលបានចូលរួមសិក្សាព្រះធម៌នៅក្នុងវេលាល្ងាចនេះអ្នកដែលបានស្ដាប់នៅក្នុងនៃសេចក្តីប្រសូតដែលលោកគ្រូបានរតនាលើកយកមកព្រោះជារឿងណាតាមស្ដាប់នៅក្នុងប្រសូតហ្នឹងគឺខាងដើមហ្នឹងភិក្ខុសាមណេរទាំងឡាយហ្នឹងមានសំឡេងណាមាត់រញ៉ៃរញ៉ៃអីជាដើមចឹងទៅដោយការចន្ទដើមដូចមែនដុំបាយទៅមិញណាដើមដុំបាយគ្នាបើវាចែកដុំបាយណាចែកដុំបាយមែនដើមក៏ប៉ុន្តែដោយការដោយអំណាចនៃលោភៈណាដោយចង់បានសម្រាប់ខ្លួននឹងផងសម្រាប់អាចារ្យនិងឧបជារបស់ខ្លួនផងតែពេលអញ្ចឹងទៅផែជារបស់នឹងមិនសូវច្រើនប្រមាណទេយើងខ្លាចណាអត់ទុកឲ្យអាចារ្យខ្ញុំកណាផងទុកឲ្យឧបជាខ្ញុំកណាផងអញ្ចឹងទៅភិក្ខុសាមណេរសម័យនោះគឺមានច្រើនណាដល់ពេលមានច្រើនអញ្ចឹងម្នាក់មួយម៉ាត់ហ្នឹងក៏វាធ្វើឲ្យមានសម្លេងឬខ្លាំងឡើងណាក៏ប៉ុន្តែសម្រាប់ព្រះអរហន្តទាំងឡាយគឺសកម្មភាពការប្រព្រឹត្តអញ្ចឹងមិនមាននៅក្នុងព្រះអរហន្តទាំងឡាយទេណាព្រោះអីបតីរបស់លោកហ្នឹងគឺរួចផុតស្លាស់បានតែឃើញគេទៅជុំគ្នាអីអញ្ចឹងទៅលោកថយបដ ாய் ទុកឲ្យគេបដ ாய் ណាអញ្ចឹងសន្តានរបស់លោកគឺបរិសុទ្ធក្រៃលែងចឹងបានជាបុគ្គលដែលសំគួរដល់មនុស្សនិងទេវតាទាំងឡាយគោរពបូជាណាសម្រាប់ព្រះអរហន្តទាំងឡាយណាជារឿងធម្មតាទេណាសម្រាប់ពុទ្ធជនជាអ្នកដែលមិនទាន់បានស្គាល់នៅធម៌របស់ព្រះអរិយណាមិនបានឃើញថាអ្វីជាខ្លឹមសារពិតប្រាកដចឹងគឺមិនមែនត្រឹមតែការឲ្យតម្លៃទៅលើដុំបាយហ្នឹងទេណាទោះជារបស់អ្វីផ្សេងផ្សេងដែលជាកាមគុណនៅក្នុងលោកហ្នឹងក៏រមែងឲ្យតម្លៃណាឲ្យតម្លៃទៅដោយមិនបានឃើញអ្វីថាជាសារៈពិតប្រាកដ
ថែមទាំងប្រព្រឹត្តទៅដោយការប្រកាន់មាំថាខ្លួនអ្នកបានណាសេចក្តីសុខខ្លួនជាអ្នកទទួលបានដោយមិនបានដឹងថាសេចក្តីសុខនឹងត្រឹមតែជាការសោយអារម្មណ៍ណាដោយមិនបានដឹងដល់ពេលអញ្ចឹងរមែងស្ទុះទៅដោយអំណាចតណ្ហាយ៉ាងទៅមានការប្រាថ្នាការហួងហែងប្រព្រឹត្តទៅដោយការកាប់សម្លាប់អីជាដើមអញ្ចឹងទៅណែនេះវាជាលក្ខណៈរបស់អវិជ្ជានៃការមិនបានដឹងទៅនៅក្នុងថាជីវិតជាប្រកដីដែលប្រព្រឹត្តទៅនឹងវាមានត្រឹមតែជានាមរូបតែប្រព្រឹត្តទៅណាអញ្ចឹងវាធ្វើឲ្យមាននៅការប្រព្រឹត្តទាំងធ្វើកម្មអ្វីផ្សេងផ្សេងនឹងដោយអំណាចនៃតណ្ហានឹងណាគឺការដែលមិនបានចេះដឹងទៅនៅក្នុងធម៌របស់ព្រះអរិយៈអញ្ចឹងបានព្រះអរិយបុគ្គលទាំងឡាយទោះបីជាលោកមិនមានយុសសថនៈហើយបរិបូរចម្រើនទៅដោយទ្រព្យសម្បត្តិអីយ៉ាងណាក៏ដោយក៏ប៉ុន្តែលោកបានស្គាល់ថាអ្វីជាខ្លឹមសារនៃជីវិតពិតប្រាកដអញ្ចឹងប្រតិយរបស់លោកប្រព្រឹត្តទៅដោយការអាណិតអសោមេតាករណានៅក្នុងសត្វទាំងឡាយបានណាដោយឃើញសត្វទាំងឡាយនឹងស្ទុះអន្ទោលទៅត្រាច់ទៅនឿយហត់ណាដោយអំណាចនៃអវិជ្ជាតណ្ហាឧបាទាននឹងប្រព្រឹត្តធ្វើនៅទង្វើដែលជាបាបអកុសលខ្លះអញ្ចឹងទៅកុសលខ្លះដែលជាបច្ច័យនៃវដ្តសង្សារមានការកើតចាស់ឈឺស្លាប់មិនមានទីបំផុតនឹងណាអញ្ចឹងលោកបានឃើញថាវាជាខ្លឹមសារពិតប្រាកដដល់ពេលអញ្ចឹងទោះបីជាសត្វលោកនឹងទទួលបាននៅយុសសម្បត្តិឬមួយអីយ៉ាងណាក៏ដោយក៏ប៉ុន្តែព្រះអរហន្តលោកមិនបានទៅចំណែននៅក្នុងសត្វលោកទាំងអស់នោះទេណាអញ្ចឹងបញ្ជាក់មកវិញឲ្យឃើញថាទាំងខ្ញុំកណាក្តីទាំងលោកចាស់គ្រប់ព្រះអង្គក្តីញាតិញោមក្តីដែលយើងចេះតែត្រេកអរជាមួយអ្វីនៅក្នុងលោកហ្នឹងតើវាយ៉ាងម៉េចតើអ្វីនៅក្នុងលោកហ្នឹងវាមានខ្លឹមសារពិតប្រាកដវាមានតម្លៃពិតប្រាកដឬមួយក៏មកអំពីការមិនចេះដឹងពីខាងក្នុងនេះទៅណាអញ្ចឹងគឺវាមកពីការដែលមិនចេះដឹងការមិនបានស្គាល់ថាអ្វីជាខ្លឹមសារពិតប្រាកដណាគឺឲ្យតម្លៃទៅនៅក្នុងវេទនាការសោយអារម្មណ៍នឹងចន្តណ្ហានឹងក៏ប្រព្រឹត្តទៅដោយការត្រេកត្អាលការប្រកាន់មាំចឹងទៅគណៈអញ្ចឹងវានាំឲ្យមាននៅសេចក្តីទុក្ខលំបាកការទុក្ខលំបាកការព្រួយកង្វល់អីច្រើនគណៈផ្ដើមចេញអំពីការដែលមិនទាន់ចេះនៅក្នុងបដិច្ចសមុប្បាទធម៌នឹងឯងណាអញ្ចឹងត្រឹងធ្វើម៉េចឲ្យយល់បដិច្ចសមុប្បាទធម៌នឹងឯងបានគ្រប់ព្រះអង្គគ្រប់គ្នាណាសូមបានអនុមោទនីណាចូលរួមជាមួយលោកគ្រូមានប្រមាណប៉ុណ្ណេះណាសូមជូនលោកគ្រូវិញកលាសាធុដែលសូមត្រេកអរអនុមោទនីនៅធម្មកថារបស់គុណចាស់ទាំងអញ្ចឹងយើងសិក្សាមកដល់តណ្ហាហ្នឹងគឺគុណចាស់ពុទ្ធបរិស័ទយើងគប្បីសង្កេតឲ្យបានឃើញព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងឆៈឆៈកសោតហ្នឹងក៏មាននៅក្នុងតណ្ហាកាយ6នឹងគឺរូបតណ្ហាសត្វតណ្ហាកន្ធតណ្ហារសៈតណ្ហាផលតពៈតណ្ហាហើយនឹងធម្មតណ្ហានឹងឯងដែលវាកើតឡើងនឹងហើយនៅក្នុង
តណ្ហានីមួយនីមួយការដែលកើតឡើងទៅតាមទ្វារភ្នែកអានឹងគឺដែលយើងត្រូវកំណត់ដឹងព្រះអង្គទ្រង់ត្រាស់សម្ដែងបុគ្គលណាពោលថាតណ្ហាជាខ្លួនពាក្យរបស់បុគ្គលនោះមិនកើតការទេណាពីព្រោះតណ្ហានោះគេដឹងថាមានការកើតឡើងផងមានការរលត់ទៅវិញផងទៀតដូច្នេះហើយការសង្កេតរបស់ពុទ្ធបរិស័ទហ្នឹងគឺមានសេចក្តីសំខាន់ឲ្យស្គាល់ណាពេលដែលតួសេចក្តីប្រាថ្នាសេចក្តីត្រេកអរក្នុងរូបារម្មណ៍ហ្នឹងកើតឡើងណាជាពិសេសគឺពេលដែលគុណចាស់ឬពុទ្ធបរិស័ទតាំងនៅក្នុងសមាធិអីអញ្ចឹងនៅក្នុងពេលហ្នឹងគឺមានឱកាសបានឃើញណាពីព្រោះចិត្តវាត្រូវធ្លាក់ចុះទៅកាន់អារម្មណ៍ពេលហ្នឹងទេណាណាវាអាចទៅកាន់សំឡេងឬក៏ក្លិនឬក៏រសអីអញ្ចឹងទៅឬក៏រូបដែលមានអារម្មណ៍ជាអតីតអីអញ្ចឹងទៅនឹងនៅពេលដែលតម្កល់ចិត្តនៅក្នុងប្រកម្មឋានាមួយមានអានាបានសតិជាដើមស្រាប់តែចិត្តហ្នឹងវារលឹកទៅកាន់អារម្មណ៍អតីតដោយសេចក្តីត្រេកអរអានឹងគឺកំណត់ដឹងអានឹងគឺរូបតណ្ហតណ្ហាឬក៏ចិត្តនឹងវាធ្លាក់ទៅរោគសំឡេងនឹងដែលជាអារម្មណ៍អតីតឬក៏អាចអារម្មណ៍ជាអនាគតអីចឹងទៅតាមហេតុដែលវានាំឲ្យចិត្តនឹងវាធ្លាក់ចោះចាកវិធ័យនៃកម្មដ្ឋានោះអញ្ចឹងគឺយើងអាចសង្កេតបានថាអូអានេះគឺសត្វតណ្ហាឬក៏កន្ធតណ្ហានឹងឬក៏តណ្ហានឹងឯងវាធ្លាក់ទៅរោគរស់នឹងដូចជាថាទទួលទានឬក៏កូនចាស់ឆានវិព្រឹកចឹងទៅពេញចិត្តនៅក្នុងរសណានឹងដល់ទៅពេលមកកំពុងតែពិចារណាធួអីចឹងទៅចិត្តវានឹកទៅរសហ្នឹងណាអញ្ចឹងគឺរិះសៈតណ្ហាវាកើតឡើងវាស្ទុះទៅរករសហ្នឹងដែលជាអតីតហ្នឹងអាហ្នឹងគឺប្រព្រឹត្តទៅជារិះសៈតណ្ហាទៀតនៅមានអារម្មណ៍ជាអតីតហើយនឹកឃើញទៅថាអីស្អែកស្មិចបានរសនឹងអីទៀតចឹងទៅអញ្ចឹងគឺកំណត់នេះកំណត់អាពេលដែលតួតណ្ហានឹងកើតឡើងពិតនេះទៀតស្គាល់ថាអូនេះគឺរូបតណ្ហានេះគឺសត្យតណ្ហាកន្ធតណ្ហារិះសៈតណ្ហាផោតពៈតណ្ហាធម្មតណ្ហាណាធម្មតណ្ហាហ្នឹងសេចក្តីត្រេះរិះប្រាថ្នាជាប់ជំពាក់ទៅក្នុងធម្មអារម្មណ៍ដែលកើតឡើងហើយគឺឲ្យស្គាល់នឹងឯងស្គាល់តណ្ហាកាយ6ហ្នឹងដែលព្រះអង្គសម្ដែងនឹងហើយឃើញតណ្ហាហ្នឹងវាកើតឡើងខាងក្នុងហ្នឹងហើយក៏វារលត់ទៅវិញឃើញការកើតការរលត់ហ្នឹងបានដឹងថារបស់នឹងឯងជាទុក្ខហើយមិនមែនជាខ្លួនដោយព្រះអង្គសម្ដែងថាបុគ្គលណាមកពោលថាតណ្ហាជាខ្លួនពាក្យរបស់បុគ្គលនោះមិនកើតការទេពីព្រោះតណ្ហាហ្នឹងគេដឹងថាមានការកើតឡើងផងមានការរលត់ទៅវិញផងព្រោះតណ្ហាហ្នឹងមិនទៀងទេហ្នឹងអញ្ចឹងអាការឃើញត្រង់កន្លែងហ្នឹងគឺសំខាន់ណាស់ជាវិបស្សនាណាជាបញ្ញាមួយដែលយើងកាលបើមិនបានស្ដាប់មិនបានវឹកហាត់អប់រំនឹងទេគឺយើងមិនមានអ្វីដែលនឹងអាចទៅឃើញរូបតណ្ហាសត្យតណ្ហានឹងបានទេ
នឹងពីព្រោះសេចក្តីសម្កល់តែខ្លួនដោយអំណាចនៃទឹកធិហ្នឹងវាសម្កល់តែខ្លួនស្រេចបាត់ឲ្យពេលដែលសេចក្តីប្រាថ្នាហ្នឹងវាហូរទៅកាន់រូបសម្លេងក្លិនរូបផលតពៈធម្មារម្មណ៍ហ្នឹងគឺវានៅក្នុងសេចក្តីសម្កល់មួយថាខ្លួនអ្នកប្រាថ្នាបាត់ឲ្យទឹកធិហ្នឹងវាកើតឡើងវាអត់ឃើញតណ្ហាដែលវាកើតនៅក្នុងអារម្មណ៍ហ្នឹងទេនៅពេលដែលអារម្មណ៍ហ្នឹងវាមកកាន់កន្លងតាមទ្វាភ្នែកទៅជាចំណដាតកាយចិត្តទ្វាណាមួយវាមិនមែនកើតម្ដងទាំង6ទេឲ្យតែប្រគុណម្ចាស់ពុទ្ធបរិស័ទតាមតន់ម្ដងមានតែ1ទេបើថាសត្វតណ្ហាកើតអតណ្ហា5ទៀតអត់មានទេពីព្រោះខណៈហ្នឹងវាកំពុងតែត្រេកអរពេញចិត្តនឹងសំឡេងអញ្ចឹងអតណ្ហាផ្សេងទៀតគឺអត់មានវាកើតតែ1អញ្ចឹងទេណាសំបីថាតណ្ហាឬថាផោតពៈតណ្ហាឬក៏ធម្មតណ្ហាកើតតណ្ហាដតីទៀតគឺមិនមានអញ្ចឹងកាលណាកំណត់បានគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទនឹងឃើញតណ្ហានេះកើតអំពីបច្ច័យនឹងហើយតែឃើញកើតពីបច្ច័យនឹងឃើញរលត់បាត់តែឃើញកើតឃើញរលត់អាការឃើញនឹងឯងជាវិជ្ជានឹងជាវិបស្សនាវិជ្ជាដែលយើងធ្លាប់តែស្ដាប់ធ្លាប់តែឮឈ្មោះថាតណ្ហាតែយើងមិនដែលបានប្រសពមិនដែលបានប្រទះមិនដែលបានប្រកបដល់ទៅពេលយើងកំណត់បានថាអូតណ្ហាអញ្ចឹងតើយើងធ្លាប់ទន្ទេញចាំឈ្មោះមកយូរហើយមិនដែលបានជាក់ច្បាស់សោះឥឡូវបានជាក់ច្បាស់ពិតៗដែរវាកើតឡើងខណៈណាដែលវាហូរទៅកាន់រូបសម្លេងក្លិនរូបផលតពៈធម្មារម្មណ៍ហើយនៅពេលដែលយើងដឹងប៉ុណ្ណឹងមិនមែនតាមលះតណ្ហាបានទេណាវិបស្សនាបញ្ញាដែលជាលោកីអញ្ចឹងនឹងក៏ប៉ុន្តែគឺជាវិជ្ជាមួយដែលចម្រើនឡើងដែលជាវិបស្សនាវិជ្ជាហ្នឹងគឺដែលពីមុនមកយើងមិនដែលដឹងថានេះជារូបតណ្ហាយើងមិនដែលដឹងទេនេះជាសត្យតណ្ហាយើងមិនដែលដឹងថាមានអញ្ចឹងទេយើងមិនដែលដឹងថាវាមានធัวអញ្ចឹងទេយើងវាដឹងតែមានតែខ្លួនយើងរហូតហ្នឹងឯងដល់ទៅពេលយើងចាប់ផ្ដើមមកដឹងអញ្ចឹងទៅរហូតបានដឹងថាអូនេះរូបនេះជាអារម្មណ៍នៃតណ្ហាវាកើតឡើងនៅក្នុងរូបារម្មណ៍វាកើតឡើងនៅក្នុងសត្យារម្មណ៍គុណធារម្មណ៍អញ្ចឹងទៅបានដឹងអាសេចក្តីប្រាថ្នានោះវាកើតខាងក្នុងវាដោយឡែកអំពីរូបពេលហ្នឹងឃើញរូបធម៌នេះមកធម៌ព្រោះរូបវាមានចេះប្រាថ្នាឯងសក់រោមកញ្ចក់ថ្មិញស្បែកសាច់សរសៃឆ្អឹងគួរក្នុងចង្កតាំងពីក្មេងរហូតមកដល់ចាស់ប៉ុណ្ណេះហើយមានដែលដឹងរឿងអីប៉ុន្តែដតីអំពីរូបវាពិតជាមានរូបតណ្ហាវាមានអាសេចក្តីប្រាថ្នាសត្យតណ្ហាកន្ធតណ្ហារិយសៈតណ្ហាហ្នឹងគឺមានគ្រប់តែគ្នាហ្នឹងទាំងគុណចាស់អ្នកបួសញាតិញោមជាសីលវ័នសីលវតីកាលណាបើមគ្គនឹងវាមិនតាន់កាត់ដាច់ជាសម្មុឆេទេគឺវាមិនយើងគិតថាកុំឲ្យវាកើតវាមិនកើតតាមយើងគិតទេណាអត់ទេធួរដែលវាកើតអំពីបច្ច័យដូចយើងមានតិចអញ្ចឹងណាយើងមិនមែនទៅហាមថាអីកុំឲ្យលឺកាលបើសំឡេងមានហើយវាមិនអាចហាមបានទេមានតិចវាត្រូវតែលឺយ៉ាងណាកាលបើមគ្គមិនតាន់កើតឡើងលះបង់នៅតណ្ហានឹងដាច់ជាសម្មុឆេទេនឹងមិនអាចទៅហាមតណ្ហានឹងមិនឲ្យកើតបានទេបើហាមបានវាអាចទៅនៅក្នុងឈៀនពេលដែលយើងនៅក្នុងឈៀនអីចឹងទៅតែចេញពេលហ្នឹងមកហ្នឹងហើយវាដដែលទៀត
អញ្ចឹងហើយបានវាមានផ្លូវនៃសតិប្បដ្ឋាននេះវិបស្សនានេះគឺកំណត់ដឹងតណ្ហានឹងព្រះអង្គសំដែងធម៌ដែលគួរដឹងនឹងគឺតណ្ហាកាយ5 6មានរូបតណ្ហាជាដើមដឹងនៅក្នុងគណៈដឹងនឹងគឺវិជ្ជាចម្រើនឡើងឃើញតណ្ហានឹងមានការកើតឡើងផងរលត់ទៅវិញផងនៅពេលដែលឃើញការកើតឡើងនិងការរលត់នេះកំពុងតែដោះខាត់អវិជ្ជាព្រោះអវិជ្ជាបាត់ឃើញអញ្ចឹងទេហើយឃើញកាន់តែច្បាស់ឡើងច្បាស់ឡើងអវិជ្ជានឹងគឺកាន់តែខ្សាត់ខ្ចាត់បាត់ទៅខ្ចាត់បាត់ទៅហើយគុណចាស់ញាតិញោមពុទ្ធបរិស័ទនឹងឃើញការចម្រើនឡើងដោយសតិសម្បជញ្ញៈនឹងហើយឃើញដំណើរដែលឃើញគុណរបស់បញ្ញាដែលបានកំណត់ដឹងនៅអារម្មណ៍ណាកំណត់ដឹងនៅរូបសម្លេងក្លិនរូបផតពៈឬក៏កំណត់ដឹងនៅតណ្ហាហ្នឹងអាតួបញ្ញាហ្នឹងឯងវាកាត់សេចក្តីសោកចេញពីរបស់ហ្នឹងណាវាកាត់សេចក្តីកង្វល់ទេណាឲ្យតែដឹងរបស់ណាថាមិនទៀងហើយតួបញ្ញាដែលជាវិបស្សនាវាកាត់សេចក្តីសោកកាត់ពីសេចក្តីកង្វល់ចេញពីរបស់ហ្នឹងពីព្រោះវាមិនសម្គាល់ថាជារបស់អញទៀតទេព្រោះរបស់នោះកើតហើយរលត់ហើយឃើញនេះវាកាត់អាសេចក្តីសោកនឹងទៅបាត់ហ្នឹងពុទ្ធបរិស័ទយើងបានឃើញអំណាចរបស់បញ្ញាទៀតណាអញ្ចឹងទៅគឺថាបុគ្គលដែលឆ្អែតទៅដោយបញ្ញាហ្នឹងគឺរមែងមិនប្រកាន់អ្វីអ្វីក្នុងលោកពាក្យដែលថាឆ្អែតទៅដោយបញ្ញាហ្នឹងគឺថាដូចថាវាបរិបោទេណាហ្នឹងដូចថាយើងចង់និយាយថាយើងវាមានអាការដឹងរបស់ហ្នឹងទៅយើងនិយាយថាដូចគឺថាបុគ្គលដែលឆ្អែតដោយបញ្ញាទេណាហ្នឹងគឺថារមែងមិនប្រកាន់អារបស់ណាដែលបញ្ញាបានដឹងហើយដូចយើងចម្រើនមកដូចយើងសិក្សានៅក្នុងសាលាអញ្ចឹងទៅរហូតទៅដល់ឧត្តមសិក្សាទៅវាអស់អីរៀនអញ្ចឹងណានឹងវារៀនទៅអស់សភើអញ្ចឹងមានន័យថាអ្នកដែលរៀនក្រោយមកហ្នឹងវាមិនអាចចន្លងអាមេរៀនដែលយើងរៀនហើយនឹងបានទេព្រោះយើងវារៀនចប់ថ្នាក់អស់ហើយហ្នឹងអមថាអ្នករៀនដល់កំពូលអញ្ចឹងណាណាអញ្ចឹងគឺថាអ្វីៗដែលគាត់បានរៀនគឺគាត់ដឹងអញ្ចឹងយ៉ាងណាបុគ្គលដែលអប់ព្រមបញ្ញាឃើញធัวហ្នឹងទៅតាមសេចក្តីពិតនឹងឯងក៏នឹងបុគ្គលហ្នឹងគឺនឹងបានប្រសពនៅសេចក្តីសុខនឹងព្រោះសេចក្តីមិនប្រកាន់ណាប្រសពនៅសេចក្តីសុខនឹងដោយខ្លួនឯងមិនមែនជាសេចក្តីសុខរបស់បុគ្គលដែលបានសម្បត្តិក្នុងលោកហើយប្រើប្រាស់ទេអានេះគឺប្រសពនៅសេចក្តីសុខព្រោះសេចក្តីមិនប្រកាន់ទៅវិញនឹងវាមិនមែនមានសេចក្តីសុខដោយការបានរបស់ជាទីគាប់ចិត្តតែម្យ៉ាងទេវាមាននៅសេចក្តីសុខព្រោះមិនមានសេចក្តីប្រកាន់ណាអាហ្នឹងដែលជាសេចក្តីសុខស្ងប់ហ្នឹងទៀតណាអញ្ចឹងគឺនៅក្នុងតណ្ហា6ហ្នឹងក៏យើងបានទន្ទេញណាគុណចាស់បានអានបានមើលអីមកស្ដាប់ហ្នឹងហើយកិច្ចតទៅគ្រាន់តែសង្កេតឲ្យឃើញទេគឺកិច្ចដែលបន្តទៅទៀតហ្នឹងគឺពេលដែលគុណចាស់ស្ដាប់នៅពពុទ្ធដីកាដែលព្រះអង្គសម្ដែងពីតណ្ហា6តណ្ហា3នឹងហើយតទៅទៀតគឺវានៅតែថាពេលដែលធัวនឹងកើតឡើងពិតគុណម្ចាស់សង្កេតប៉ុណ្្នឹងទេនឹងអាការសង្កេតកំណត់ដឹងសន្សឹមហ្នឹង
នេះឯងជាការចម្រើនបញ្ញាហើយបញ្ញានឹងមិនមែនកើតភ្លាមធំផ្លែទេដូចញាតិញោមកើតមកអាយុ60 70ភ្លាមឬយ៉ាងម៉េចមានម្ដាយមានណាកើតមកអាយុ70ភ្លាមទេមានអត់ទេណាវាកើតមកមានបានមួយខែមួយថ្ងៃពីរថ្ងៃប្រសូតចេញមកមួយខែពីរខែទីរក់នឹងឲ្យបានវាធំឡើងបញ្ញាយើងដែលយើងចាប់ផ្ដើមស្ដាប់ធัวព្រះអង្គហើយចាប់ផ្ដើមស្គាល់ធัวកើតបញ្ញានឹងវាមិនមែនបញ្ញានឹងកើតមកផ្លែតស្រាប់តើជាសាស្ត្រាចារ្យបណ្ដោយវាមិនមែនអញ្ចឹងទេគឺយើងរៀនតាំងពីតូចមករហូតដល់យើងចេះធ្វើទៅជាគ្រូគេអាហ្នឹងយើងថាមនុស្សហ្នឹងទៅជាគ្រូគេបើការពិតមែនទេបញ្ញាក្នុងបុគ្គលហ្នឹងចម្រើនពីតូចមកពីចេះតិចមកចេះច្រើនអញ្ចឹងបញ្ញាហ្នឹងអប់រំបានឬអត់គុណចាស់អប់រំបានគឺពីចេះតិចមករហូតមកចេះច្រើនយ៉ាងណាបញ្ញាដែលយើងកំណត់ដឹងធัวនេះដូចគ្នាហ្នឹងពេលដែលយើងស្ដាប់ធัวព្រះអង្គមកដូចពីតណ្ហាអញ្ចឹងយើងស្ដាប់ភ្លាមមកយើងចាំយើងពិចារណាយល់ហើយបានយើងចាប់ផ្ដើមមកសង្កេតពេលដែលវាកើតនៅក្នុងទ្វារទាំង6ពេលដែលយើងសង្កេតបានកំណត់បានមានន័យថាយើងចាប់ផ្ដើមឃើញធัวហ្នឹងម្ដងបន្តិចម្ដងបន្តិចអញ្ចឹងអាបញ្ញាដែលវាទៅតែបិចបន្តិចហ្នឹងមិនមែនមានន័យថាយើងអាចដឹងសភាវៈហ្នឹងដោយសពគ្រប់ភ្លាមទេអញ្ចឹងទេណានឹងដូចលើកឧទាហរណ៍ថាគ្មានអ្នកណាកើតមកអាយុ70ភ្លាមហ្មងវាមិនដែលមានទេអញ្ចឹងវាត្រូវកើតមកធំម្ដងបន្តិចម្ដងបន្តិចបញ្ញាដែលយើងអប់រំអញ្ចឹងហើយបានជាមានព្រះអង្គសម្ដែងថាជាបញ្ញាភាវភាវនាគឺចម្រើនឡើងដោយយើងចម្រើនវ័យអញ្ចឹងគុណចាស់ចម្រើនវ័យអត់រាល់ថ្ងៃណាចម្រើនវ័យពីក្មេងមកចាស់បញ្ញាក៏ចម្រើនដូចគ្នាគឺចម្រើនពីទុនខ្ចីមកចាស់ចាស់ខ្លាម្ដងបន្តិចម្ដងបន្តិចតាមរយៈការស្ដាប់និងការអប់រំសង្កេតសភាវៈពិតរហូតដល់គុណម្ចាស់នឹងឯងគឺថាបានបញ្ញានឹងឯងគឺកាន់តែចាស់ខ្លាម្ដងបន្តិចម្ដងបន្តិចរហូតជាក់ច្បាស់សភាវៈនឹងកាន់តែច្បាស់ឡើងច្បាស់ឡើងតាមកម្រិតបញ្ញានឹងឯងទៀតនឹងអញ្ចឹងទៅបានគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទនឹងមានឆន្ទៈក្នុងការសង្កេតដើម្បីអប់រំបញ្ញាណាដូចយើងមានឆន្ទៈក្នុងការទន្ទេញធัวអញ្ចឹងយើងសូត្រដំបូងសូត្រអត់សូវត្រូវទេមែនអត់តែបើយើងព្យាយាមយូរយូរទៅมันបាច់គិតទេសូត្រគុណចាស់នៅពេលដែលចាំសូត្រណាច្បាស់ហើយសូត្រមានចាំបាច់គិតអត់អត់ទេគឺថាដាក់ទៅគឺផ្ចេញជាអ្នកហ្នឹងរត់មាត់ហ្មងបាច់គិតទេនេះបានមកពីអីបានមកពីការអប់រំវឹកហាត់ចំណែកបញ្ញាភាវនាគឺដូចគ្នាដល់តែពេលយើងវឹកហាត់អប់រំសង្កេតសភាវៈដែលកើតឡើងវានឹងស្ទប់ជំនាញបញ្ញាហ្នឹងនឹងស្ទប់ជំនាញម្ដងបន្តិចម្ដងបន្តិចរហូតដល់សភាវៈធัวសំបីលោភៈទោសៈមោហៈដែលកើតជាប្រកដីហ្នឹងមិនចាំបាច់គិតទេគ្រាន់តែកើតឡើងមកដឹងថានេះលោភៈនេះទោសៈនេះមោហៈមិនបាច់ចាំគិតហីអានេះលោភៈអមែនណោះណានេះទោសៈអមែននេះមោហៈអមែនអានឹងវាចេញពីយើងវឹកហាត់អប់រំម្ដងបន្តិចម្ដងបន្តិចមករហូតដល់បញ្ញានឹងឯងទៅជាបញ្ញាពលៈណាទៅជាបញ្ញិន្ទ្រីមានអត់ទេណានឹងគឺភាពជាធំជាឥន្ទ្រីក្នុងការដឹងសភាវៈហើយបញ្ញានឹងឯងគឺមានកម្លាំងទៀតអានឹងគឺដោយសារយើងអប់រំអញ្ចឹងទាំងស្ដាប់ទាំងការពិចារណាទាំងការវឹកហាត់នឹងឯងទៀតណាអញ្ចឹងគឺនៅក្នុងអត្ថកថាតណ្ហានិទេសហ្នឹងក៏បានចប់មកដែរហើយឥឡូវនេះគឺមានសេចក្តីពន្យល់តទៅនៅក្នុងតណ្ហា3
តដែលទៀតទេក៏នៅថាសេចក្តីបញ្យលលោកបានពង្រីកនៃក្នុងអត្ថកថានឹងកាមតណ្ហាបានដល់សេចក្តីត្រេកអរជាប់ចិត្តក្នុងអារម្មណ៍6ដែលតាក់ទងដោយកាមគុណ5តែមិនតាក់ទងដោយសាសតៈទិដ្ឋិនិងអុឆេតៈទិដ្ឋិទេហ្នឹងគឺកាមតណ្ហាសង្កេតអមថាឥឡូវវាមានក្តីត្រេកអរពេញចិត្តក្នុងរូបសម្លេងក្លិនរូបផលតពៈធម្មារម្មណ៍ប៉ុន្តែវាមិនបានតាក់ទងដោយទិដ្ឋិថារូបសម្លេងក្លិនរូបផលតពៈធម្មារម្មណ៍ហ្នឹងទៀងវាមិនបានគិតអញ្ចឹងទេប៉ុន្តែក៏ឃើញត្រេកអររបៀបហ្នឹងគឺកាមតណ្ហាហើយក៏មិនបានទៅមានសេចក្តីទិដ្ឋិយល់ខុសថាអារម្មណ៍ហ្នឹងដាច់សូន្យណាមិនកើតទៀតដូចថានៅពេលដែលវិនិច្ឆ័យបាត់បង់ទៅគឺវាសូន្យលោកនឹងនៅពេលដែលវិនិច្ឆ័យទៅសូន្យវាអត់កើតទៀតវាអត់មានតាក់ទងដល់ការយល់ខុសរបៀបនឹងទេវាគ្រាន់តែថាឃើញស្អាតក៏ស្រឡាញ់អញ្ចឹងទៅលឺពីរោះក៏ពេញចិត្តអញ្ចឹងទៅធំក្លិនក៏អូបក៏ពេញចិត្តរសនឹងឆ្ងាញ់ក៏ពេញចិត្តអញ្ចឹងទៅគឺវាកើតការជាប់ចិត្តពេញចិត្តនឹងដែលមិនតាក់ទងទៅដោយសាសតៈទិដ្ឋិនឹងអុឆេតទិដ្ឋិនេះឯងគឺជាកាមតណ្ហាអញ្ចឹងនៅក្នុងតណ្ហាហ្នឹងកាលណាដែលគុណម្ចាស់សង្កេតពិនិត្យកំណត់តណ្ហានឹងបានហើយនឹងអាចអាស្រ័យនៅព្រះបរិយ័តនឹងផងអាស្រ័យជាមួយនឹងបញ្ញាបដិបត្តិកំណត់ដឹងនៅតណ្ហានឹងផងគឺអាចដឹងថាអូអាតណ្ហាដែលកើតមិញហ្នឹងអានឹងគឺកាមតណ្ហាណាអតណ្ហារបៀបនេះគឺជាភវៈតណ្ហាដោយសារយើងចេះព្រះបរិយ័តចេះចាំព្រះបរិយ័តមកផងជាមួយនឹងការកំណត់ដឹងនៅតណ្ហាកាយដែលកើតឡើងនឹងអញ្ចឹងទៅអាចធ្វើឲ្យដឹងថានេះគឺកាមតណ្ហាមិនអញ្ចឹងដូចយើងមកថាគុណចាស់ឆាន់អញ្ចឹងឆាន់ទៅក៏វាជាប់ចិត្តនៅក្នុងរសស្រាប់តែក្រោយមកក៏សតិរលឹកដឹងថាអូអាការជាប់ចិត្តនៅក្នុងរសហ្នឹងអានឹងគឺរសតណ្ហានឹងហើយក៏ត្រួតមើលទៅតើមានការឃើញថារសនឹងទៀងឬក៏ដាច់សូន្យទេវាអត់ទេវាមានតែការជាប់ចិត្តអានេះឯងគឺជាកាមតណ្ហាកំណត់អតណ្ហាដែលកើតមិញនឹងបានតាមមេរៀនដែលយើងចាំមកផងហើយនឹងការសង្កេតតួតណ្ហាដែលកើតពិតៗនឹងផងអញ្ចឹងទៅពីហ្នឹងអាស្រ័យសុតមយៈបញ្ញាហើយភាវមេរៀនមយៈបញ្ញាដែលកំណត់ដឹងអញ្ចឹងទៅក៏យើងអាចដឹងថានេះគឺជាកាមតណ្ហាហ្នឹងគឺអាចកំណត់ដឹងបានហើយការដឹងអញ្ចឹងគឺសំខាន់ណាស់ប្រព្រឹត្តទៅដើម្បីអស់អាសវៈជាលំដាប់គឺដឹងធัวហ្នឹងដឹងថាតណ្ហាហ្នឹងកើតឡើងផងហើយរលត់ទៅវិញផងរហូតដល់ប្រគុណម្ចាស់នឹងមានបញ្ញាហ្នឹងកាន់តែជំរេលទៅថាធัวដែលកើតពីបច្ច័យហើយរលត់អញ្ចឹងសូម្បីធัวហ្នឹងកំពុងប្រកាសក៏រោគខ្លួនធัวហ្នឹងអត់បានដែរប៉ុន្តែមានបានឃើញអសុភវៈដែលកើតពីបច្ច័យហ្នឹងគឺជារបស់សោះសូនតទេហ្មងនឹងបានថាបុគ្គលណាសំគាល់ថារបស់ហ្នឹងជាខ្លួនពាក្យរបស់បុគ្គលហ្នឹងគឺមិនកើតការហ្មងទេអាហ្នឹងពេលដែលយើងបានចូលទៅឃើញដោយបញ្ញាទេណាដូចញាតិញោមពុទ្ធបរិស័ទថាផ្គោលាន់ហ្នឹងសត្វអីថាបានដែរញាតិញោមស្គាល់ផ្គោលាន់ដែរហើយបើគេថាឲ្យចង់ឃើញផ្គោលាន់ណាជួយទៅរោផ្គោលាន់មួយមកហ្នឹងហើយរោបានអត់ប៉ុន្តែផ្គោលាន់មានអត់មានបើមានយកមកយកបានអត់អត់ទេហ្នឹងយើងមើលរបស់មានប៉ុន្តែមិនមាន
យល់ថាពាក្យមានតែវាមិនមានដោយតួខ្លួនទេណាយ៉ាងណាតណ្ហានឹងមានតែមិនមានដោយតួខ្លួនប៉ុន្តែវាមានដោយលក្ខណៈប្រាតថ្នាកើតហើយក៏រលត់ទៅហើយបើសិនជារបស់នឹងវាមានជាតួអត្តាអីចុះតាឥឡូវតួសេចក្តីប្រាថ្នានឹងវាវែងខ្លីមូលជ្រុងអីអីអញ្ចឹងវាមានសន្តានអត់សេចក្តីប្រាថ្នាមានសន្តានដែរមានខាងចុងខាងដើមដែរហើយមានផ្លូវមកផ្លូវទៅដែរនៅពេលដែលវាកើតវាមកពីណាដែលឃើញតណ្ហាមកពីណាដែរហ្នឹងហើយហើយរលត់ហើយដែលឃើញវាទៅណាដែរប៉ុន្តែនៅពេលដែលវាកើតឡើងវាមានអីជាបច្ច័យមានអារម្មណ៍ជាបច្ច័យហើយកើតឡើងហើយក៏អស់រលែងនេះដោយសមោលអញ្ចឹងណាណាដោយសមោលដើមឈើអញ្ចឹងវាមានស្លឹកដែរវាមិនដែលមានមិនដែលក្នុងសមោលណាមានស្លឹកមានមែកមានដើមមានអត់គុណចាស់ណាហើយយើងអាចទៅយួរសមោលនឹងមកបានអត់អត់ទេហ្នឹងអញ្ចឹងគឺតណ្ហាធัวដែលកើតអំពីបច្ច័យដោយសំឡេងអញ្ចឹងសំឡេងញាតិញោមគុណចាស់ពុទ្ធបរិស័ទលើអញ្ចឹងណាហើយសោតវិញ្ញាណដែលលើសំឡេងអញ្ចឹងណាសោតវិញ្ញាណមានដែរបើមានយកចេញមកបន្តិចបានអត់ឃើញទេធัวដែលកើតអំពីបច្ច័យសំឡេងមានមែនអត់ទេណាបើមិនមានមិនលើមិនអញ្ចឹងគុណចាស់បើសំឡេងមិនមានតើលើបានអត់អត់លឺទេអញ្ចឹងបើមានយកមកបន្តិចមកបានអត់ថាអត់ចុះមិនថាមានហើយថាឲ្យយកមកមិនថាអត់នេះគឺធរដែលកើតអំពីបច្ច័យដល់ទៅពេលឃើញអញ្ចឹងទៅបានញៀននឹងឯងវាចុះសុបថាអោចុះសុបនៅក្នុងលក្ខណៈហេតុអីបានព្រះអង្គសម្ដែងថាមិនមែនខ្លួនអនត្តាទេណាហ្នឹងវាចុះវាចូលដល់កន្លែងហ្នឹងកណ្ដាអាហ្នឹងអញ្ចឹងទៅបានដល់ពេលគុណម្ចាស់កំណត់អញ្ចឹងបានហើយញាណហ្នឹងបញ្ញាហ្នឹងដូចបែកសបុកអញ្ចឹងដូចនៃសម្ោចវាបែកសបុកអញ្ចឹងទៀតទៅរូបក៏ដឹងទៅវេទនាក៏ដូចគ្នាសញ្ញាសង្ខារវិញ្ញាណក៏ដូចគ្នាគ្រប់សភាវៈដែលកើតឡើងគឺជារបស់សោះសូន្យទៅទេវាប្រកបត្រឹមតែលក្ខណៈជារបស់សោះសូនដូចគោលន់ក្នុងមេឃអញ្ចឹងណាដែលមានអ្នកណាទៅមកតាំងពីជាដូនជាតាមកដែលមានអ្នកណាទុកគោលន់ឲ្យយើងមើលទីគេដំណែលមកថាអីនេះគោលន់រៀងអញ្ចឹងដែលមានទេមានអត់ទេណានឹងយ៉ាងណាសភាវៈធัวព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងឡើងក្នុងលោកព្រះអង្គសម្ដែងពីតណ្ហានឹងមានប៉ុន្តែមិនដែលអ្នកណាមួយខ្ចប់ទុកឲ្យយើងបានទេបុព្វបុរសយើងអីអីហ្នឹងមិនដែលទុកឲ្យយើងមើលបានទេបើថាអូអាមេរោគអីអីវាកាយវាសាហាវអីគេអាចទុកក្នុងដបអីពិសោតឲ្យមើលបានណាយើងនិយាយឧទាហរណ៍ទៀតណាប៉ុន្តែអាសភាពតួសភាវៈដែលបរមត្ថដែលយើងសិក្សាហ្នឹងគឺថាវាមិនដែលបានប្រព្រឹត្តទៅដោយការថិតថេរទៀងទាត់ទេសុទ្ធទៀងទាត់បានទេថាចុះហេតុអីបានជាធัวនឹងព្រះអង្គត្រាស់ដឹងព្រះអង្គទ្រង់ត្រាស់សម្ដែងហើយព្រះអង្គបរិនិព្វានទៅព្រះអរហន្តបរិនិព្វានអស់ហើយក៏ប៉ុន្តែបត់នឹងខ្ជិញជាអ្នកនឹងនៅមកយើងយកមករៀនដឹងធัวនឹងបានឃើញអស្ចារ្យអញ្ចឹងអត់នេះគឺជាភាពអស្ចារ្យនៃព្រះបរិយត្តិ
តិធម៌ដែលយើងស្ដាប់នៅឱវាទរបស់ព្រះអង្គហើយចាប់អត់ចាប់សេចក្តីនឹងបានមកកំណត់ដឹងតណ្ហានឹងបានសូម្បីព្រះអង្គជាព្រះសម្មាសម្ពុទ្ធព្រះអរហន្តទាំងឡាយដែលលោកត្រាស់ដឹងក៏លោកបានដឹងថាតណ្ហានេះឯងមានមិនទៀងជាទុក្ខហើយស្រាប់តែយើងស្ដាប់ឱវាទព្រះអង្គនឹងមកតណ្ហានឹងដូចមានតាំងពីកាលសម័យព្រះអង្គហើយនៅមកដល់យើងអញ្ចឹងឃើញទេប៉ុន្តែដែលមាននៅក្នុងព្រះអរហន្តទាំងឡាយរលត់អស់ហើយនៅរលត់អស់ហើយព្រះអរហន្តបរិនិព្វានអស់ហើយប៉ុន្តែនៅក្នុងបណ្ដាសត្វលោកទាំងឡាយដតីទៀតដែលមិនតាន់បរិនិព្វានបានស្ដាប់នៅធម្មបរិយាយរបស់ព្រះអរហន្តនឹងឃើញថាតណ្ហានឹងមិនទៀងដូចព្រះអរហន្តឃើញដែរព្រោះអស្ចារ្យអញ្ចឹងទៀតនឹងអញ្ចឹងទៅបានពុទ្ធបរិស័ទនឹងឃើញធัวនឹងបានឃើញព្រះសម្មាសម្ពុទ្ធនឹងដឹងថាព្រះអង្គត្រាស់ដឹងនៅក្នុងលោកនឹងគឺជាញាណនឹងគឺជាបញ្ញាដ៏ក្រៃលែងមាននឹងគឺថាដែលឃើញពុទ្ធនឹងគឺយ៉ាងម៉េចហើយអ្នកដែលឃើញធัวឃើញព្រះសម្មាសម្ពុទ្ធនឹងគឺយ៉ាងណាគឺដោយបញ្ញាឃើញនៅបដិច្ចសមុប្បាទធัวនឹងឯងទៀតនឹងឃើញនាមរូបព្រមទាំងបច្ច័យនឹងទៀតនឹងអញ្ចឹងគឺគុណចាស់ញាតិញោមពុទ្ធបរិស័ទស្ដាប់អញ្ចឹងហើយគឺត្រូវចាប់មកកំណត់នៅសភាពនៃតណ្ហាដែលកើតឡើងពិតក្នុងទ្វារទាំង6នឹងឯងណានឹងគឺកិច្ចបន្តទៅទៀតគុណចាស់មិនថាយើងរៀនប៉ុណ្្នឹងហើយចាំហើយចេះហើយអានឹងគ្រាន់តែយើងចេះចាំព្រះបរិយ័តតែកិច្ចបន្តគឺត្រូវសង្កេតកំណត់ដឹងធัวនឹងឲ្យបានឃើញពិតតទៅទៀតគុណចាស់ត្រូវមានស្មារតីខ្លួនឯងអញ្ចឹងដូចថាគុណចាស់មានស្មារតីដល់ម៉ោងប្រហែលចូលសិក្សាអញ្ចឹងគុណចាស់មានស្មារតីពេលដែលសិក្សាចេះចាំព្រះបរិយ័តដូចជាជើងចាំតណ្ហា6ឬក៏តណ្ហា3គឺត្រូវមានស្មារតីបន្តទៅទៀតថាអាត្មាអញមានកិច្ចត្រូវដឹងថារូបតណ្ហាដូចម្តេចគឺត្រូវមានកិច្ចបន្តទៅទៀតមិនគ្រាន់តែចាំថារូបតណ្ហាគឺតណ្ហាដែលត្រេកអររីករាយជាប់ចំពាក់ក្នុងរូបារម្មណ៍មិនតែប៉ុណ្្នឹងទេតែគឺត្រូវរកពេលដែលតួរូបតណ្ហាហ្នឹងកើតឡើងពិតឲ្យឃើញហើយវាមិនមែនចេះតែកើតគ្រប់គ្រាគ្រប់ពេលវេលាទេវាមានតែពេលខ្លះក៏វាអត់កើតចឹងទៅប៉ុន្តែអាចដឹងនៅពេលដែលវាកើតឡើងអាហ្នឹងគឺកំណត់មករកធัวពិតដែរដូចនឹងដូចជាថាយើងឮថាព្រះអគ្គសាវកព្រះសរិបុត្រប្រមាថាយើងកើតតាន់ចឹងទៅចោះពេលដែលយើងកើតតាន់ហើយយើងឮឈ្មោះលោកឮឈ្មោះលោកហើយយើងមានចិត្តចង់ឃើញលោកអត់ចង់ឃើញអញ្ចឹងយើងទៅរកលោកអត់គឺទៅរកលោកពីព្រោះយើងវាមិនមែនគ្រប់គ្រាន់ត្រឹមតែបានឮឈ្មោះលោកទេមិនអស់ចិត្តទេមានអត់ទេណាគឺយើងចង់ជួបលោកចង់មើលប្រភពលោកមានលក្ខណៈយ៉ាងណាដំណើរសម្ដីសម្ដៅចរិយាមារយាទយ៉ាងណាយើងចង់ស្គាល់លក្ខណៈរបស់លោកមានអត់ទេណាទូសុភិវៈធម៌ដែលយើងស្ដាប់មានរូបតណ្ហាជាដើមដូចគ្នាយើងចាំឈ្មោះថារូបតណ្ហាសត្វតតណ្ហាកន្តតណ្ហាអញ្ចឹងយើងចង់ទៅរកទូសុភិវៈហ្នឹងវាមានលក្ខណៈដូចម្តេចដើម្បីស្គាល់ពិតមិនមែនយើងគ្រាន់តែចាំឈ្មោះហើយឈ្មោះថាគ្រប់គ្រាន់សម្រាប់យើងគឺអត់ទេណាដូចយើងឮព្រះសម្មាសម្ពុទ្ធហើយយើងចង់ឃើញមិនបានឃើញព្រះអង្គក៏ទៅបានឃើញកន្លែងព្រះអង្គត្រាស់ដឹងអូយ
ន្តិចទួចដែរមិនអត់ទេណាអាហ្នឹងអញ្ចឹងអញ្ចឹងអាដំណើរបញ្ញាដែលយើងអប់រំហ្នឹងគឺអញ្ចឹងមិនមែនគ្រាន់តែយើងចាំថាឯរូបតណ្ហាចាំលក្ខណៈប៉ុណ្្នឹងហើយចេះអភិធម្មហ្នឹងគឺចេះព្រះបរិយ័តតែមួយទៀតយើងត្រូវចូលទៅរូបសភាវៈនឹងពិតដូចយើងដូចព្រះអក្សាវៈចង់ជួព្រះបណ្ណមន្តានៃបុត្រអញ្ចឹងឮល្បីថាព្រះបណ្ណមន្តានៃបុត្រនឹងល្បីរហូតដល់ព្រះអក្សាវៈចង់ឃើញរហូតមកកាន់ក្រុងសាវត្ថីនឹងបានឲ្យអន្តេវាសឹកនឹងតាមមើលទៅហើយសង្កេតថាម្អងនឹងហើយមុខព្រះបណ្ណមន្តានៃបុត្រអញ្ចឹងទៅសាវៈមកជួបហើយមកជួបព្រះសារីបុត្រព្រះអក្សាវៈឃើញព្រះបណ្ណមន្តានៃបុត្រនឹងគ្រាន់តែសង្កេតទំនងជាអង្គហ្នឹងក៏និមន្តទៅតាមក្រោយដល់ពេលនិមន្តទៅតាមក្រោយលោកអត់តាន់ទៅជួបទេតើតល្ងាចចេញពីការពួនសំងំបានលោកចូលទៅសួរផ្ដោះផ្ដងទៅបានដឹងថាព្រះបណ្ណមន្តានៃបុត្រមែនអាហ្នឹងគឺលោកស្គាល់ពិតមែនចាំទៅឈ្មោះទេសភាវៈធម៌មានរូបតណ្ហាសត្យតណ្ហាគឺដូចគ្នាទៀតណានៅពេលដែលតណ្ហាក្នុងរូបកើតឡើងវាមានលក្ខណៈយ៉ាងណាក្នុងសម្លេងក្លិនរសផលតពៈកើតឡើងមានលក្ខណៈយ៉ាងណាកំណត់ដឹងថាតណ្ហានោះកើតហើយរលត់ការឃើញយ៉ាងនេះឈ្មោះថាឃើញត្រូវប្រព្រឹត្តទៅដើម្បីអស់អាសវៈជាលំដាប់មានអវិជ្ជាសវៈជាដើមអាហ្នឹងគឺចូលទៅដល់បញ្ញាបដិបត្តិជាវិបស្សនាហើយញាតិញោមដឹងដោយខ្លួនឯងដោយមិនចាំបាច់សួរអ្នកណាថាតើជាវិបស្សនាឬមែនទេណាពីព្រោះបានសង្កេតពីនិតលក្ខណៈតណ្ហាដែលកើតឡើងពិតឃើញពិតដោយខ្លួនឯងដោយមិនចាំបាច់ទៅសួរថាខ្ញុំឃើញចេះតើជាបញ្ញាឬមែនទេគឺអត់ទេណាតែវាឃើញគឺឃើញអាលក្ខណៈតណ្ហាដែលវាកើតវាប្រាថ្នារូបនឹងពិតប្រាកដហើយវាមានអ្វីជាសំអាងគឺថាព្រះបរិយ័តដែលយើងបានស្ដាប់មកនេះជាឆ្នាតជាបន្ទាត់ដែលព្រះអង្គត្រាស់ដឹងធัวនឹងមុនព្រះអង្គសម្ដែងទុកដើម្បីឲ្យយើងស្ដាប់ឃើញទេអញ្ចឹងទៅយើងចាំនឹងមកដល់ទៅពេលមកជួបធัวនឹងពិតយើងសង្កេតតាមលក្ខណៈព្រះអង្គសម្ដែងថាអូនឹងហើយគឺរូបតណ្ហានឹងបញ្ញាវាស្គាល់បានអញ្ចឹងដល់ពេលដឹងអញ្ចឹងកន្លែងនឹងឯងបានដឹងថាជាទัววิจิណាជាវិបស្សនាវិជាដែលឃើញរូបធัวនាមធัวតាមសេចក្តីពិតនឹងឯងយត់នៅសង្ស័យថាហេអាត្មាអញបានចម្រើនវិបស្សនាអត់ណោះហើយវិបស្សនាគេចម្រើនយ៉ាងម៉េចណោះវាអត់មានសេចក្តីសង្ស័យអញ្ចឹងទេអាហ្នឹងអញ្ចឹងដែលជាទัวបញ្ញាឃើញសភាវៈពិតនឹងឯងទៀតណាហ្នឹងគឺកាមតណ្ហាដល់ទៅពេលភវៈតណ្ហាគឺតណ្ហាដែលកើតរួមជាមួយនឹងសសតៈទិដ្ឋិអាស្រ័យរូបសម្លេងក្លិនរសផតពៈនិងធម្មារម្មណ៍ហ្នឹងប៉ុន្តែវាមានអាការសម្គាល់នៅអារម្មណ៍នឹងឯងគឺថាវាមានថាមានការទៀងទាត់វាមិនមានការកើតរលត់ទេសម្គាល់ថាអារម្មណ៍នឹងទៀងណាហ្នឹងគឺប្រព្រឹត្តទៅជាភវៈតណ្ហាទៀតណាគឺសម្គាល់ថារូបសម្លេងក្លិនរូបផតពៈធម្មារម្មណ៍នឹងឯងគឺទៀងទាត់ឋិតទេទៀងទាត់ឋិតទេអាពេលឃើញហ្នឹងអាមខណៈហ្នឹងដល់ពេលថ្ងៃក្រោយវាវិនិច្ឆ័យទៅលែងថាទៀងហើយពីព្រោះទិដ្ឋិរបស់ពុទ្ធជនអញ្ចឹងម្ដងសម្គាល់ថាទៀងម្ដងសម្គាល់ថាដាច់សូន្យហ្នឹងអញ្ចឹងដូចជាយើងនៅក្នុងស្រុកភូមិអីអញ្ចឹងទៅវាមានឱកាសមកពេលនេះសម្គាល់ថាទៀងទៅដល់ទៅពេលវាបែកធ្លាយទៅថាអូវាមិនទៀងប៉ុន្តែអាហ្នឹងវាមិនមែនឃើញសង្ខារធម៌មិនទៀងទេអង្ការមិនទាន់បែកថាទៀងបាត់ហើយហ្នឹងអាហ្នឹងឯងដែលចូលនៅក្នុងសាសតៈទិដ្ឋិនឹងទៀតដល់ទៅពេលអុឆេតនៅវិភវៈតណ្ហា
គឺវាវាពេញចិត្តនៅក្នុងរូបសម្លេងក្លិនរូបផោតធពៈនឹងដែរហើយក៏វាដាច់សូន្យសំកល់ថារូបនឹងឯងគឺដាច់សូន្យសម្លេងក្លិនរសផោតធពៈនឹងឯងគឺថាវាវិនិច្ឆ័យដាច់សូន្យទៅហើយពេញចិត្តនៅក្នុងរបស់នឹងណាដូចជាបុគ្គលនឹងកើតឡើងមកជួបប្រសពនៅសេចក្តីទុក្ខច្រើនណាអញ្ចឹងទៅក៏បើបានស្លាប់ហើយសូន្យទៅអស់ទុក្ខទៅពេញចិត្តនឹងអាការដែលគិតថាឲ្យរូបហ្នឹងគឺវាដាច់សូន្យទៅហើយពេញចិត្តនឹងអារបស់ដាច់សូន្យហ្នឹងវាមិនຕົកទៀតវាពេញចិត្តអាកន្លែងហ្នឹងទៀតណាដូចថាសំគាល់ថារឿងរ៉ាវក្នុងលោកហ្នឹងវាមានរូបមានសម្លេងមានក្លិនមានរសមានផលតពៈអ្វីដែលខ្លួនឯងជួបហ្នឹងគឺថាវាសុទ្ធតែអាក្រក់សម្រាប់ខ្លួនឯងរបស់ក្នុងលោកណាហ្នឹងបុគ្គលហ្នឹងគិតថារបស់ក្នុងលោកនេះវាអាក្រក់សម្រាប់ខ្លួនឯងរូបហ្នឹងក៏អាក្រក់សម្លេងហ្នឹងអាក្រក់ដូចថាវាគ្មានន័យអញ្ចឹងដល់ពេលអញ្ចឹងទៅវាមានអាតណ្ហាមួយគឺថាទៅត្រេកអរហ្នឹងថាធ្វើយ៉ាងណាឲ្យរបស់ហ្នឹងវិនិច្ឆ័យដាច់សូន្យទៅហើយពេញចិត្តនឹងអាការដាច់សូន្យហ្នឹងឯងហ្នឹងគឺថាដូចជាយើងមានភរិយាស្វាមីស្រឡាញ់គ្នាអញ្ចឹងដល់ពេលស្វាមីឬក៏ភរិយានឹងធ្វើកាលកិរិយាទៅគឺថាលោកនឹងអស់ន័យហ្មងណាអញ្ចឹងទៅគឺថាសូមឲ្យលោកនឹងវិនិច្ឆ័យសូន្យទៅហើយទៅពេញចិត្តនឹងអតិថិមួយដែលយល់ថាឲ្យលោកនឹងសូន្យទៅអញ្ចឹងណាខ្លួនឯងនឹងបានសូន្យទៅកុំឲ្យកើតមកជួបរឿងរ៉ាវកើតឲ្យស្លាប់ជួបគ្នាស្រឡាញ់គ្នាកំពុងតែស្រឡាញ់ឲ្យព្រាត់ទៅយ៉ាងហ្នឹងមិនចង់អញ្ចឹងគឺថាចង់ឲ្យពជាតិនឹងសូន្យទៅកុំឲ្យមានអញ្ចឹងមកហើយទៅពេញចិត្តនឹងអាសូន្យអញ្ចឹងដាច់សូន្យអញ្ចឹងហ្នឹងគឺចូលនៅក្នុងវិភវតណ្តណ្ហាវាពេញចិត្តអញ្ចឹងប៉ុន្តែអ្វីអ្វីវាមិនមែនទៅតាមទិដ្ឋិហ្នឹងទេអានេះវាជាទិដ្ឋិកើតឡើងរបស់បុគ្គលហ្នឹងទេអ្វីអ្វីគឺវាមានបច្ច័យតតែងឲ្យកើតឡើងហើយក៏រលត់ទៅវិញទាំងខាងក្នុងទាំងខាងក្រៅគ្រាន់តែថានេះគឺទិដ្ឋិដែលវាប្រព្រឹត្តទៅក្នុងអារម្មណ៍ហ្នឹងទេវាកើតពីសេចក្តីទុក្ខទិដ្ឋិហ្នឹងវាកើតអំពីឧបាទានខណ្ឌ5ដែលជាទុក្ខហ្នឹងវាព្រោះឧបាទានខណ្ឌហ្នឹងវាជាទីតាំងរបស់ទិដ្ឋិអញ្ចឹងទេណានឹងអញ្ចឹងទៅបានវាមានកាមតណ្ហាភវៈតណ្ហាវិភវៈតណ្ហាគឺខណ្ឌនឹងឯងជាទីតាំងរបស់ទិដ្ឋិនឹងអញ្ចឹងអញ្ចឹងអតណ្ហា6នឹងក្តីតណ្ហារហូតដល់108នឹងក្តីគឺថាមកគឺបានជាតណ្ហា3កាមតណ្ហាភវៈតណ្ហាហើយនឹងវិភវៈតណ្ហាប៉ុន្តែនៅក្នុងការកំណត់ដឹងនៅតណ្ហាមិនចាំបាច់ចែករហូតដល់ទៅថានេះជាកាមតណ្ហាភវៈតណ្ហាវិភវៈឯដែលយើងចែកនឹងគឺយើងចែកដោយសារយើងជំនាញនៅក្នុងព្រះបរិយត្តិទេដល់តែពេលកំណត់ដឹងគឺត្រឹមតែដឹងថានេះគឺជារូបតណ្ហាសត្វតតណ្ហាកន្ធតណ្ហារសតណ្ហាផលតពតណ្ហាធម្មតណ្ហាតណ្ហាកើតឡើងព្រោះអារម្មណ៍ណាក៏កំណត់ដឹងថាវាកំពុងកើតឡើងព្រោះអារម្មណ៍រំនោះការដឹងយ៉ាងនេះឯងគឺជាវិជ្ជាជាការចម្រើនវិជ្ជាហ្នឹងហើយយើងមើលក្រៅពីការដឹងអញ្ចឹងហើយយើងទៅដឹងអ្វីទៀតឲ្យរលត់នៅអវិជ្ជាមានទេធម៌វាត្រូវកំណត់ដឹងអញ្ចឹងទៀតណាអញ្ចឹងគឺដឹងយ៉ាងនេះអញ្ចឹងហើយបានព្រះអង្គទ្រង់ត្រាស់សម្ដែងថាភិក្ខុណាបានបរិភោគកាយឈ្មោះថាបានបរិភោគព្រះនិព្វានហើយកាយនឹងអត្ថកថាលោកបញ្យល់ថាគឺជាការកំណត់ដឹងនៅរូបសត្វហើយរូបនឹងមានរូបទាំងខាងក្នុងរូបទាំងខាងក្រៅអញ្ចឹងការកំណត់ដឹងបរិភោគនៅកាយកតាសតិនឹងគឺឈ្មោះថាជាអ្នកបានបរិភោគនៅព្រះនិព្វានអញ្ចឹងបុគ្គលណាបានប្រព្រឹត្តទៅនៅក្នុងកាយកតាសតិ
អាសេចក្តីយល់ខុសវង្វេងរាគៈតោសៈមោហៈដែលវាវង្វេងនៅក្នុងរូបសម្លេងខ្លាំងរូបផតពៈនឹងត្រូវលះបង់ហើយអាការលះបង់រាគៈតោសៈមោហៈនេះព្រះអង្គហៅថាព្រះនិព្វព្រះនិព្វានហ្នឹងគឺជាទីខ្សែទៅនៃទុកនឹងឯងទៀតអាហ្នឹងអញ្ចឹងណាចឹងលើសម៉ោងហើយយើងបានចប់តណ្ហា3នឹងទៀតដោយពិសដាទៀតណាណាសូមអនុមោទនី